ប្រិមត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គមជូធូបទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានអោកសុគន្ធកញ្ញាសួរទៅលោកអោកពនីវិញថាខ្ញុំចង់ឲ្យទៅសួរគាត់ថាហេតុអ្វីគាត់បង្ហោះអញ្ចឹងកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2020លោកអោកពនីដែលជាឪពុករបស់តារាចម្រៀងល្បីឈ្មោះរបស់ផលិតកម្មរស្មីហងមាស អោកសុគន្ធកញ្ញាបញ្ចេញសារបែបហន់ចិត្តចំពោះអ្នកចម្រៀងរូបនេះទោះជាកញ្ញាមិនស្គាល់លោកជាឪកក៏ដោយមិនប្រកាន់កូនស្រីដែរតាមរយៈសារមួយនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលោកអោកពនីថ្លែងថាទោះជាកូនមិនស្គាល់ឪក៏ឪនៅតែចាំឈ្មោះកូនដែរព្រោះឪដាក់ឈ្មោះឲ្យលោកអោកពនីក៏បានបង្ហោះមហាយរូបភាព ដែលបានថតជាមួយកូនស្រីអោកសុគន្ធកញ្ញាតាំងពីនាងនៅវ័យជំទង់និងរូបលោកចូលរួមមង្គលការអោកសុគន្ធកញ្ញានិងលោកសុកលីកាលពីខែឧសភាឆ្នាំ2019ផងដែរភ្លាមៗនោះអ្នកសារព័ត៌មានបានតាក់ទងទៅអោកសុគន្ធកញ្ញាតាមរយៈទូរស័ព្ទហើយត្រូវបាននាងលើកឡើងសួររិយាយប្រាប់វិញថាខ្ញុំមិនបានដឹងទេបងខ្ញុំអត់ទាន់យល់ បាទគាត់ជាឪពុកបង្ហោះបែបនេះមែនខ្ញុំចង់សួរទៅគាត់ថាហេតុអ្វីគាត់បង្ហោះអញ្ចឹងរួចក៏បាត់ទូរស័ព្ទទៅគួរបញ្ជាក់ថាអោកសុគន្ធកញ្ញាបានខ្លាយទៅជាកូនកំព្រាឪពុកហើយនាងជាកូនច្បងទទួលបន្ទុករ៉ាប់រងគ្រួសារក្រោយពីឪពុករបស់នាងលោកអោកគុននីដែលជាសិល្បករផ្នែកបុរាណនិងម្ដាយរបស់នាងអ្នកស្រីអិនថាញ់បានចែកផ្លូវគ្នាតាំងពីនាងនៅតូចម្ល៉េះ សុគន្ធកញ្ញាធ្លាប់និយាយថានាងឆ្លងកាត់ការលំបាកច្រើនទម្រាំមានថ្ងៃនេះព្រោះនាងជាកូនច្បងក្នុងគ្រួសារនាងដើរតួនាទីជាកូនស្រីផងប្រុសផងដើម្បីជួយម្ដាយនិងបងប្អូនផងយ៉ាងណាតាមព័ត៌មានថាម្ដាយរបស់អោកសុគន្ធកញ្ញាអ្នកស្រីអិនថាញ់មានស្វាមីថ្មីតាំងពីលែងលះឪពុកសុគន្ធកញ្ញាម្ល៉េះគឺឪក្រោយសុគន្ធកញ្ញាជាអនិកជនខ្មែររស់នៅអូស្ត្រាលី ដោយឡែកសុគន្ធកញ្ញាវិញតាំងពីខ្លាយទៅជាភរិយាលោកហឹងសុកលីអ្នកគ្រប់គ្រងទូរទស្សន៍ហងមាសនិងជាប្អូនថ្លៃតកែហងមាសលោកអុកញ៉ាអឹងឆៃងួនហើយពេលនេះនាងបានកូនប្រុសមួយឈ្មោះអឹងបញ្ញាបុត្រហៅឆាលីអាយុជាង7ខែនោះជីវិតនាងមានសេចក្តីសុខខ្លាំងណាស់ព្រោះជោគជ័យលើអាជីពចម្រៀងនិងស្នេហាព្រមគ្នា ប៉ុន្តែមិននឹកស្មានថានាងបានជាត្រូវលោកអោកពនីថានាងភ្លេចឪពុកបែបនេះសោះបាទបាទលោកនាងកញ្ញាជាទីមេត្រីនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងអោកសុគន្ធកញ្ញាបានឆ្លើយតបចំពោះឪពុកដែលលើកឡើងថាកូនមិនស្គាល់ឪបាទ